ជំទាវមន្ត្រីហ៊ុនសែននិងពជាពលរដ្ឋសភាជាតិរដ្ឋជាតិកងបាល់ពេកំស្នេគូពេកពូពេកទូទាំងប្រទេសជួបតែស្ថាបសុខឯចម្រើនគាត់ថាជាបាលជំជាត្រឡប់ទៅវិញហើយសូមឲ្យប្រជាជនបងប្អូនយើងរងចាក់គម្រត់មើលសំណាក់តាំងតែ14ថ្ងៃជាអស់ហើយគម្រត់ទៅណាឲ្យសោះជឿខ្ញុំមកខ្ញុំអ្នកកោវី